វិញរីឯមកទន់ក្លោះសាំងឡើងរីងតែចាំមេមន់លក់ក៏មិនបានអូងៀងនេះសំឡាបបួលទៅញ៉ាំនេះហើយសែនពិបាកចិត្តគិតចង់ឡើងវិលប៉ុន្តែអត់គួយនៅក្នុងហាប៉ា